ខ្ញុំសូមណែនាំពីឥឡូវខ្ញុំសូមណែនាំពីរបៀបមើលបញ្ហាពេលដែលមិនព្រឹងឆេះតែអត់មានព្រឹងចាញ់ទី1យើងត្រូវមើលទី2 47តើមានខូចឬក៏អត់ខូចទី2យើងត្រូវឆែកមើល AVR តើវាស៊ី5 ampere នៅក្នុង10 low ដាច់ឬអត់ដាក់ចូលបើសិនជាវាស៊ី5 ampere អត់ដាច់ទី3យើងត្រូវឆែកមើល starter ឬ rotor តើវាខូចឬក៏អត់នឹងចឹងយើង230ឬក្រោម220ចំណុចទី1ត្រូវចូលមើលក្នុង AVR ត្រូវស្រីត្រង់ចំណុចកន្លែងទី1កន្លែងវល់នៅទី3បញ្ហាប្រេកង់លើស50ឬក្រោម50ខែកយើងត្រូវមើលត្រង់ចំណុចដៃហ្គែតើត្រូវស្រីយ៉ាងម៉េចទី4ពេលមិនសិនឆេះតែកាច់សោអររលត់នៅទី1យើងត្រូវមើលលើសូលេណយតើវាខូចឬក៏ដាច់ខ្សែឬក៏របោខ្សែត្រង់កន្លែងណានៅទី5ពេលមិនសិនដំណើរការតែកាច់សោអត់រលត់ទី1យើងទៅមើលលើខ្សែអគុយបុកដកតើចាប់ត្រូវខុសឬបដាច់ខ្សាគុយទី2អ៊ីនធឺមើលលើសោបិញដេតើមានដាច់ខ្សែឬក៏របូតត្រង់ណាទី4យើងត្រូវមើលលើ emergency តើវាមានរបូតឬក៏ដាច់ខ្សែឬក៏ខូចឯងអត់ត្រូវដោចេញទី5ត្រូវមើលលើសូលេណយតើវាខូចរបបខ្សែឬក៏ដាច់ខ្សែត្រង់បាទចំណុចណាឬក៏ខ្សែម៉ាស់អត់ដិតបាទសូលេណយខូចយើងត្រូវដោចេញហ
ហើយបើខ្សែម៉ាស់រលុងយើងត្រូវរត់កន្លែងខ្សែម៉ាស់គុយនៅលើសូឡូណយបញ្ហាទី6ពេលដេម៉ាស៊ីនអត់ឆេះទី1យើងត្រូវមើលប្រេងទី2យើងត្រូវមើលអាគុយតើអាគុយខ្សោយឬក៏នៅខ្លាំងយើងត្រូវចាប់យកម៉ែត្រវាស់យកដេសេវាស់ដេសេដល់ 2.8 បានហើយថាអគុយនៅខ្លាំងទី2មើលដំដេខ្សែភ្លើងដេក៏មានចាប់ឬក៏ដាច់មានទី3ថាត្រីច្រាលប្រេងតើមានប្រេងចោលខ្យល់ឬក៏មានទឹកទី5មើល emergency តើខូចឬក៏ឆេះបើខូចត្រូវដោចេញចំណុចទី7ម៉ាស៊ីនរលត់ក្នុងពេលដំណើរការទី1ត្រូវមើលប្រេងសុទ្ធតើអស់ឬក៏នៅទី2មើលអាឡាមប្រេងបាតទី4ត្រូវមើលប្រេងបាតនៅឬក៏អស់ទី5ត្រូវមើលទឹកក្នុងធុងទឹកតើនៅឬក៏អស់បើសិនប្រេងបាតហើយនឹងទឹកនៅគ្រប់អញ្ចឹងយើងត្រូវឆែកមើល sensor ប្រេងប្រេងបាតហើយ sensor ទឹកតើវាខូចឬក៏ដាច់ខ្សែបញ្ហាទី8ពេលដែលប្រឆាំងម៉ាស៊ីនបាន10វិនាទីរលត់បញ្ហាទី1ទី1ត្រូវមើលប្រេងបាតនៅក្នុងម៉ាស៊ីន
្រប់ឬក៏មិនគ្រប់ទី2មើលទឹកកម្រិតទឹកនៅក្នុងធុងទឹកទី3ឆែកមើលខាងខ្សែអាឡាមប្រេងសិនស័រទឹកហើយនឹងសិនស័រប្រេងបាតទី4ឆែកមើលឌីម៉ូខ្សែអាគុយតើដាច់ខ្សែឬក៏ខូចបើសិនស័រដាច់ខ្សែយើងត្រូវដាក់ខ្សែចូលវិញដាក់ខ្សែចូលវិញហើយបិទឆៃឡើងវិញបញ្ហាទី9ពីម៉ាស៊ីនឆេះភ្លើងអាគុយអត់រលត់ទី1គ្រប់ពិនិត្យខ្សែពៀនតើវាធូរឬក៏ដាច់ទី2គ្រប់ពិនិត្យលើខ្សែអ៊ីលម៉ូសាអាគុយដាច់ឬក៏ខូចទី4មើលក្នុងតាប់ឡូពិនិត្យទៅលើយោតសាអាគុយតើវាខូចឬក៏របូតខ្សែបញ្ជូន